OK សួស្តីអ្នកគ្នាហ្នឹងហើយវីដេអូនេះខ្ញុំនិយាយពាក់ព័ន្ធជាមួយនឹងហេតុអីបានជាមាន player ខ្លះគាត់ធ្វើការ download game ជាអីហើយក៏លះកាត់អ្វីដែលខ្ញុំអាចដឹងពេលបច្ចុប្បន្នគឺមានន័យថាចេះគ្រប់ player ទាំងអស់ដែលគាត់បានធ្វើការ download game នេះចេញពី website ណានឹងរបស់ CX ហើយបន្តមកទៀតគាត់នឹងយកមកធ្វើការ update ឲ្យឡើងដល់ version 15.1អញ្ចឹងអ្នកទាំងអស់គ្នាដែលធ្វើការ download ចេញពី website ផ្ទាល់តែម្ដងគឺលើអាកាសទេហ្នឹងហើយខ្ញុំក៏មិនទាន់ដឹងថាមូលហេតុអីទើបបានជាការដែលយើង download file game sin ចេញ website ហើយយកមកធ្វើការ update ឡើងដល់ version 15.1នៅលើអាកាសនេះខ្ញុំមិនដឹងទេណាប៉ុន្តែដំណោះស្រាយពេលបច្ចុប្បន្នសម្រាប់អ្នកទាំងអស់គ្នាដែលចង់លេងហ្នឹងហើយអ្នកទាំងអស់គ្នាអាចធ្វើការទាញយក file ដែលខ្ញុំបានដាក់នៅក្នុងក្រុម Telegram ហ្នឹងហើយអ្នកទាំងអស់គ្នាចូលទៅដល់ពី Telegram ទៅហើយយកមកពលីវាមកគឺលេងបានហើយហ្នឹងហើយអញ្ចឹងក្រុម Telegram គឺខ្ញុំបានធ្វើការ ping នៅក្នុង page របស់ខ្ញុំរួចហើយឥឡូវចាំមើលខ្ញុំចូលទៅមើលឲ្យមើលអ្នកណាចូលតាមណាតាមណាអញ្ចឹងណាហ្នឹងហើយអូខេចាំតិចមើលរូប file សិនអ្នកទាំងអស់គ្នា file connect បែបហ្នឹងឃើញទេនឹងហើយ file connect បែបហ្នឹងណាហ្នឹងហើយយើងចូលមកក្នុង Facebook សិនមកអញ្ចឹងអ្នកទាំងអស់គ្នាមកដល់ Facebook បែបហ្នឹងហើយអ្នកទាំងអស់គ្នាគាត់ថា search ឈ្មោះ page ខ្ញុំមកដែលហៅ Sir Gaming អញ្ចឹងមកហ្នឹងហើយទីមកក្រោមតិចមកនេះឃើញទេហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញខ្ញុំផុសហើយផុសដូចជាមកសមមិញសមថ្ងៃហ្នឹងទេអញ្ចឹងចំពោះ link ចូលក្រុម Telegram នេះឃើញទេខ្ញុំដាក់ថា link ក្រុម Telegram អញ្ចឹងអ្នកទាំងអស់ចុចលើវាមួយមកនេះអញ្ចឹងវានឹងចេញបែបនេះបើសិនជាករណីអ្នកទាំងអស់គ្នាបើកតាម computer ឬក៏បើកតាមទូរស័ព្ទដៃយើងចុច open នឹងមករត់ចូលមកដល់ក្នុងក្រុមហើយនេះគឺមាន player ក៏កំពុងតែ online គឺតែ2នាក់ទេដោយសារក្រុមទាំងប្រកាសថ្មីហើយអញ្ចឹងធ្វើម៉េចដើម្បីបាត់ file អ្នកទាំងអស់មើលមកខាងស្ដាមដៃនេះហ្នឹងហើយអញ្ចឹងនេះដាក់3 link ឃើញទេចុចលើ link នេះមកនេះទាំងស្អកក៏បន្តិចចុចលើ link នេះមក download វានេះចុច link ក្រោមនេះមកអញ្ចឹង download វាតែប៉ុណ្្នឹងគឺចប់ហើយអ្នកទាំងអស់គ្នាយល់ទៅអ្នកទាំងអស់ពលីហើយលេងបានធម្មតាមិនជាបញ្ហាទេអញ្ចឹងក្នុងក្រុមនេះអ្នកទាំងអស់គ្នាធ្វើការផុសពាក់ព័ន្ធជាមួយនឹងបញ្ហាហ្គេមរបស់ជែកក្រុមហ៊ុនសបាយហើយរំដោះស្រាយមួយចំនួនក៏មាន player យើងក៏ចេះដែរអញ្ចឹងណាអ្នកទាំងអស់គ្នាហ្នឹងហើយហើយមួយទៀតអ្នកទាំងអស់គ្នាក៏អាចចូលក្នុងក្រុម Facebook ដែរដើម្បីធ្វើការផុសនេះក្រុម Facebook ចុចលេខនេះមកនេះយើងមានក្រុម Facebook មួយទៀតនេះគឺជាក្រុម Facebook ហ្នឹងហើយអ្នកទាំងអស់គ្នាអាចធ្វើការផុសក្នុងនឹងក៏បានដែរហ្នឹងហើយហើយជាក្រុមថ្មីដែរទេហើយខ្ញុំប្រកាសសំមិញស្ត្រាប់តែជាអេចរបស់ក្រុមហ៊ុនសបាយអញ្ចឹងឥឡូវនេះបាន256នាក់ហើយអញ្ចឹងរាល់បញ្ហាពាក់ព័ន្ធជាមួយនឹងហ្គេមផលលក់ហេរ៉ូអីគឺអាចផងនឹងបានណាហ្នឹងហើយអូខេនេះគឺជាអ្វីដែលខ្ញុំអាចแชร์បានហើយរឿងមួយទៀតចំពោះអ្នកទាំងអស់គ្នាដែលលេងនៅក្រៅប្រទេសណាពេលបច្ចុប្បន្នគឺលេងបានទេដោយសារពីហ្គេមជាអេច PC មួយនេះក្រុមក្រុមហ៊ុនសបាយមួយនេះគឺពេលបច្ចុប្បន្នធ្វើការ ban ទៅលើ IP ក្រៅប្រទេសជាដល់ IP ក្រៅប្រទេសគឺ ban ទាំងអស់តែម្ដងមិនថានៅវៀតណាមមិនថានៅកូរ៉េឬក៏នៅអាមេរិកឬក៏នៅកាណាដាទេគឺ ban ទាំងអស់លេខបានតែ IP នៅស្រុកខ្មែរទេអញ្ចឹងដំណោះស្រាយមានតែយើងប្រើ VPN ដែលមាន location នៅប្រទេសកម្ពុជាយើងអញ្ចឹងគាត់ចុច connect ទៅវាអាចបច្ចុប្បន្នអាចដើរណាតែពេលបច្ចុប្បន្ននេះគឺ ban បាត់ហើយអាយក៏មានអ្នកសួរដែរថាអូខេហើយបន្ទាប់ពីវាបាក់មកតើមានការតាក់ server ជាប់អត់អ្នកទាំងអស់គ្នាទៅបែងចែកជា2រឿងតាក់ server ហើយជាមួយនឹង rollback អតាក់ server មានតែគេអតាក់យើងអត់ឲ្យយើងចូលលេងមិនថានៅកូណាឬក៏នៅកូណាទេគឺអតាក់តែម្ដងគឺទៅទាំងអស់តែម្ដងហ្នឹងហើយហើយបើតាមដឹងបើជាអាចអតាក់មកពីក្រៅប្រទេសទេហើយបើនេះខ្ញុំគិតទេណាហ្នឹងហើយព្រោះហេតុអីនៅពេលដែល GM ក៏ធ្វើការ ban IP ក្រៅប្រទេសអញ្ចឹងអតាក់ដាច់បាត់ឃើញទេនឹងហើយធ្វើការ update ឡើង version 15.1 ទៀតតាមពិតរឿង version ខ្ញុំគាត់ថាមិនសំខាន់មកនេះតែសំខាន់នេះគឺវា ban IP ក្រៅប្រទេសចំណុចពេល ban IP ក្រៅប្រទេសដាច់បាត់ហ្នឹងហើយអញ្ចឹងអ្នកអតាក់អាចនៅក្រៅប្រទេសឬក៏អាចនៅខ្មែរជួលអ្នកខាងក្រៅប្រទេសអត់អតាក់ server មួយហ្នឹងឃើញទេហ្នឹងហើយហើយ tool ពេលបច្ចុប្បន្ន TV Auto Sin Auto អីគឺអត់ដើរទេខ្ញុំធ្លាប់បើកសារហើយគឺបើអត់ដើរទេដោយសារបច្ចុប្បន្នក៏ធ្វើការ ban មក ban ដាច់អស់បាត់ហើយហ្នឹងហើយអញ្ចឹងពេលបច្ចុប្បន្នអាចបើមានអាចមាន rollback ហើយ rollback នេះបើតាមអ្វីដែលខ្ញុំដឹងដូចជាមិនទាន់ថា smooth ប៉ុន្មានទេព្រោះមានតែចេះតិចអញ្ចឹងបើមានតែចេះតិចបើបើសិនជាករណីអត់បែកទេនឹងអាយើងអាចធ្វើការលេងនៅក្នុងកូដងនេះបានទាំងអស់គ្នាណាហើយមួយរឿងទៀតនឹងច្រើនតើហើយ
នៅតោះតែសួរខ្ញុំថាតើគួរលេងល្បែងបានលេងប៉ាអីខ្ញុំរីកមិនថាសម្រាប់ម្កូនេះគឺយើងអាចលេង3ល្បែងបានគឺយើងលេងល្បែងហុកយើងលេងល្បែងប៉ែតនឹងហើយរួមជាមួយនឹង99តែជាទូទៅបើជាខ្ញុំអាចលេងហុកហើយនឹងល្បែងប៉ែតច្រើនជាងល្បែង99ដោយសារល្បែង99យើងពិបាករូល្បែងតិចនឹងហើយយើងក៏ពិបាកចូលដែរអូខេអ្នកលេងកឡោធំធំឲ្យគេវាយនេះចាស់ហ្នឹងហើយសម្រាប់យើងអ្នកល្មមមុំឯងពាក់ត្រឹមអាគូដូចខ្ញុំនេះអីអូខេបែរហុកមកនេះហេរ៉ូនៅជាអត់មានបាប់បាល់បាប់3ទេហ្នឹងរៀងស្ទើបាប់តិចមកជើងបាច់បាត់មើលតិចមើល SM84 អូនសាន់ឌីអូខេអ្នកទាំងអស់គ្នាអញ្ចឹងអ្វីដែលខ្ញុំអាច share បានមានប៉ុណ្ណឹងណាចំពោះ link អ្នកទាំងអស់គ្នាចូលធ្វើការ download នៅក្នុង Telegram